សូមជម្រាបសួរស្វាគមន៍មកកាន់ Channel Love You សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់យើងខ្ញុំសូមអរគុណចា៎ទីបំផុតដឹងការផ្ដាយចំពោះព័ត៌មានថា Mario បានស្លាប់ក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មានព័ត៌មានដ៏គួរឲ្យចាប់អារម្មណ៍មួយបានកើតឡើងដោយគេបាននិយាយថាតារាសម្ដែងដ៏ល្បីឈ្មោះចាប់ប្រចាំប្រទេសថៃគឺលោក Mario Moreau ចា៎បានស្លាប់ក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយខណៈពេលលោកកំពុងធ្វើការសម្ដែងទៅខេត្តឈៀងរៃកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2018កន្លងទៅនេះដែលបានបង្កឲ្យមហាជននិងអ្នកគាំទ្រមានការភ្ញាក់ផ្អើលជាខ្លាំងចា៎យ៉ាងណាមិញជំវិញព័ត៌មាននោះបើតាមសារព័ត៌មានច្បាប់ការមួយរបស់ថៃចាបានចុះផ្សាយឲ្យដឹងថានោះគឺជាព័ត៌មានមិនពិតឡើយបើយោងតាមសម្ដីអ្នកគ្រប់គ្រងតារាចាតារាសម្ដី Mario ផ្ទាល់តាមរយៈការចុះផ្សាយពីគេហទំព័រខាងលើថាពួកគេបានឃើញពាក្យចចាមអារាមចាព័ត៌មានចចាមអារាមនោះហើយប៉ុន្តែមិនបានភ័យស្លន់ស្លោឬតក់ស្លុតអ្វីទាំងអស់ដោយសារតែពួកគេបានដឹងថានោះគឺជាព័ត៌មានคล้ายๆនិងមិនពិតហើយជារៀងរាល់ឆ្នាំតែងតែកើតមានព័ត៌មានបែបនេះឡើងជារឿយៗចំពោះតារាប្រុសរូបនេះចាអ្នកគ្រប់គ្រងតារាសម្ដែង Mario ដែលដដែលបានបញ្ជាក់ថាគេមិនបានខឹងសម្បាទៅនឹងព័ត៌មាននោះឡើយហើយពេលនេះតារាសម្ដែង Mario កំពុងតែបំពេញការងារចាជាធម្មតាមិនមានបញ្ហាអ្វីនោះទេដូចនេះសូមកុំមានការយល់ច្រឡំកំពុះចាចំពោះព័ត៌មានចចាមអារាមនោះចាឃើញថាចំណល់គឺបានបកស្រាយហើយកាលពីម្សិលមិញចាគឺមានព័ត៌មានចាដែលថាតារាចម្រៀងចាតារាសម្ដែងប្រុសលោក Mario ចាមានគ្រោះថ្នាក់បាត់បង់ជីវិតចាគ្រាន់តែឃើញព័ត៌មានភ្លាមគឺមានអារម្មណ៍ថាបុកពុះភ័យមិនស្ទើរនោះទេចាពីព្រោះគាត់គឺជាចា idol ម្នាក់ដែរចាចាំវាមិនសមនោះទេចាពិតជាគួរបើនិយាយទៅគឺគួរឲ្យខឹងចាចំពោះចាខាងភេកនិងព័ត៌មានមួយចំនួននៅខាងប្រទេសថៃដែលគាត់មិនគួរណាចាអាយុជីវិតមនុស្សម្នាក់មកលេងសើចចាដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគាត់បែបនេះសោះចាឥឡូវនេះគឺមានការបកស្រាយពីខាងព័ត៌មានចាដូចច្បាស់ការពីខាងប្រទេសថៃហើយគឺជាព័ត៌មានគួរជឿជាក់គឺធ្វើឲ្យ fan ទាំងអស់គ្នាសប្បាយចិត្តឡើងវិញហើយចាអរគុណចាសម្រាប់ព័ត៌មានតេតងជាមួយលោក Mario នេះខ្ញុំសូមបញ្ចប់ចាតួឯកស្រីនិស័យស្នេហ៍ដៅ3ជាតិចាស្អាតម្លឹងហើយនៅតែមិនអាចរក្សាជីវិតអាពាហ៍ពិពាហ៍ចាតារាស្រីយ៉ាងមីចានិងតារាប្រុសហុងកុងចាលោកហាវិឡាវបានបញ្ចប់ជីវិតអាពាហ៍ពិពាហ៍អស់រយៈពេលចាជាង5ឆ្នាំកាលពីថ្ងៃទី22ចាយោងតាមប្រភពបានអ្នកដឹងថាតារាស្រីវ័យ32ឆ្នាំយ៉ាងមីងនិងតារាប្រុសដ៏សង្ហាលោកហាវិកឡាវវ័យ44ឆ្នាំបានចុះហត្ថលេខាលេងលះនិងរស់នៅបែកបាក់គ្នាដោយការលេងលះនេះគឺជាការស្ម័គ្រចិត្តទាំងសងខាងបើទោះបីជាបញ្ចប់ងារជាភរិយានិងស្វាមីក៏ពិតមែនប៉ុន្តែពួកគេចានឹងរាប់អានគ្នាជាសាច់ញាតិចារាប់អានគ្នាជាសាច់ញាតិដើម្បីមើលថែរក្សាកូនស្រីវ័យ4ឆ្នាំគ
គបញ្ជាក់ផងដែរថាលទ្ធផលលែងលះរបស់ពួកគេគឺបានបន្សល់ចាលទ្ធផលជាមិត្តដោយភាពជូនពរឲ្យម្នាក់ម្នាក់ជួបតែរឿងល្អល្អនិងសុភមង្គលសម្រាប់ជីវិតចានេះគឺជារឿងរ៉ាវចារបស់ចាតារាស្រីចានិងតារាប្រុសមួយគូនេះគឺសុទ្ធសឹងតែជាតារាដែលមានភាពល្បីល្បាញរូបសម្រស់ស្រស់ស្អាតនិងស្រស់សង្ហាចាដែលម្នាក់ម្នាក់ធ្វើបាត់តែមានវ័យជ្រេចាខាងចាអ្នកនាងយ៉ាងមីនឹងចាគឺអាយុដល់ទៅ32ឆ្នាំហើយហើយលោកហាវិកឡាវដែលជាអតីតស្វាមីគឺអាយុ44ឆ្នាំប៉ុន្តែម្នាក់ម្នាក់គឺនៅតែក្មេងស្រស់ស្អាតចាមិនចាញ់18 20នោះទេចាប៉ុន្តែយ៉ាងណាចំណងស្នេហារយៈពេល5ឆ្នាំចាគឺបានបញ្ចប់ចានៅត្រឹមថ្ងៃទី12ខែធ្នូនេះចាដោយល្អត្រង់ថាពួកគាត់ធ្វើត្បិតតែបញ្ចប់ចំណងជាប្តីប្រពន្ធប៉ុន្តែពួកគាត់នៅតែរាប់អានគ្នាចាដើម្បីមើលថែចិញ្ចឹមកូនគឺល្អខ្លាំងមែនទែនចាបើសិនជាឪពុកម្ដាយលែងលះគ្នាហើយសូម្បីតែមុខគ្នាមិនមើលផងនោះចាគឺវាជាផលប៉ះពាល់អាក្រក់ខ្លាំងមែនទែនចាដល់កូនអរគុណនាងខ្ញុំសូមបញ្ចប់ព័ត៌មានតកតងជាមួយនឹងចាតារាចិនហុងកុងតែត្រឹមនេះចាពេជ្រសូលីកាបញ្ជាក់ជាថ្មីរឿងចូលផលិតកម្មរស្មីហុងមាសតាមលីកូក្រោយពីផ្ទុះព័ត៌មានចាតារាចម្រៀងពេជ្រសូលីកាដែលចូលផលិតកម្មហុងមាសតាមលីកូចាដែលល្បីថាជាគូស្នេហ៍ស្រឡាញ់គ្នារាប់ឆ្នាំនោះឥឡូវសម័យខ្លួនគឺបានបកស្រាយហើយជុំវិញរឿងរ៉ាវទាំងនេះដើម្បីបញ្ចប់ការសង្ស័យចាស់ពេជ្រសូលីកាត្បិតថាពេលនេះខ្លួនបានថតភាពយន្តភាគឲ្យទរទស្សន៍ពិតមែនតែมันបានមានន័យថានាងចុះកុងត្រាធ្វើជាតារាចម្រៀងឲ្យហងមាសឡើយចាស់ដូច្នេះហើយមហាជនក៏ដូចជា fan fan អ្នកគ្រប់ត្រូលនាងកន្លងមកក៏មានការយល់ច្រឡំចាស់រឿងនេះតទៅទៀតនាងថាក្រៅពីផលិតកម្មហងមាសខ្ញុំក៏មិនបានទៅចុះកុងត្រាជាមួយនឹងផលិតកម្មផ្សេងដែរនិយាយទៅខ្ញុំមិនចូលធ្វើជាតារាចម្រៀងឲ្យផលិតកម្មណាមួយទេទាំងដល់បច្ចុប្បន្នចានឹងអនាគតព្រោះខ្ញុំចង់ធ្វើជាតារាចម្រៀងឯករាជ្យចាការវិលចូលប្រឡងសិល្បៈជាថ្មីនេះពេជ្រសូលីកាត្រូវបានគេសង្កេតឃើញថានឹងមានទីផ្សារខ្ពស់ជាងមុនទៅផលិតកម្មទាំងក្នុងស្រុកនិងក្រៅស្រុកតាក់ទងឲ្យសម្ដែងនិងថតស្ពតជាបន្តបន្ទាប់ជាស្ដែងកាលពីម្សិលមិញនឹងត្រូវបានជ្រើសរើសធ្វើជាតួចាជាទូតសុឆន្ទៈចាឲ្យហាង Durai Sangsi នៅម្ដុំផ្សារកេងកងផងដែរចាឃើញថានេះគឺជាការបកស្រាយរបស់ពេជ្រសូលីកាគឺគាត់បញ្ជាក់ថាចាទោះបីជាថតរឿងឲ្យផលិតកម្មហងមាសគឺគាត់មិនមែនចូលក្នុងផលិតកម្មហងមាសនោះទេមូលហេតុនោះគឺមិនថាផលិតកម្មណាទេគឺគាត់នឹងមិនចូលកងត្រាចាដោយសារតែគាត់ចង់ធ្វើជាតារាចម្រៀងឯករាជ្យធ្វើអញ្ចឹងក៏ល្អម្យ៉ាងដែរចាអាចមានមុខនៅក្នុងក្រុមកម្មវិធីចាតាមបណ្ដាផលិតកម្មនិង Sport ពាណិជ្ជកម្មនានាផងដែរគឺយើងអាចជ្រើសរើសចាការចូលរួមនៅផលិតកម្មឬមួយក៏សម្ដែងអ្វីមួយតាមឲ្យខ្លួនយើងនឹងភាពឯករាជ្យចាអរគុណនាងខ្ញុំសូមបញ្ចប់ព័ត៌មានតកតងជាមួយពេជ្រសូលីកាតែត្រឹមនេះចាអង្គនិមលកាត់សក់ខ្លីយកហុងស៊ុយចានៅតែ
នៅខ្វះតែជាងមួយសប្តាហ៍ទៀតឆ្លងចូលឆ្នាំថ្មីហើយចាតែមុននឹងឆ្លងឆ្នាំថ្មីស្រីស្អាតអង្គនិមលបានកាត់សក់ដើម្បីយកហុងស៊ុយមើលតែនាងពិតជាស្រស់ស្អាតនិងប្លែកជាងកាលដែលនៅសក់វែងទៅទៀតចាអង្គនិមលបាននិយាយថាការកាត់សក់ខ្លីបែបនេះគឺងាយស្រួលជាងទុកសក់វែងពីព្រោះមិនចាំបាច់ចំណាយលុយពេលវេលាធ្វើអ្វីច្រើនជាពិសេសពេលដែលរវល់គ្រាន់តែផ្លុំបន្តិចជាការស្រេចចាបន្ទាប់ពីកាត់សក់ខ្លីរួចក៏មានអារម្មណ៍ថាយឺនល្អជាងមុនពីព្រោះមានការងារធ្វើជាបន្តបន្ទាប់ជាពិសេសនឹងត្រៀមខ្លួនថតរឿងថ្មីៗជាច្រើនទៀតផងចាអង្គនិមលពិតជាស្រស់ស្អាតមែននៅពេលដែលកាត់សក់ខ្លីបែបនេះមិនថាអ្នកក្នុងឬក្រៅសិល្បៈសត្វតែលន់មាត់សរសើរនាងថាស្រស់ស្អាតប្លែកនិងគួរឲ្យស្រឡាញ់ចាគួរបញ្ជាក់ផងដែរថាចុងក្រោយនេះអង្គនិមលមានយឺនល្អខ្លាំងណាស់ចាក្រៅពីត្រូវបានគេហៅថតរឿងជាប់ជាប់គ្នានាងក៏ទទួលបានការបង្ហាញម៉ូដនិងថតស្ពតពាណិជ្ជកម្មជាច្រើនដែលធ្វើឲ្យប្រាក់ចំណូលរបស់នាងចាប់ផ្ដើមកើនឡើងជាងឆ្នាំមុនក្រៅពីរវល់ការងារសម្ដែងអង្គនិមលក៏ត្រៀមនឹងចេញបទចម្រៀងថ្មីដើម្បីកំដរអារម្មណ៍ទស្សនិកជនផងដែរដែលពេលនេះកំពុងរៀបចំជាពិសេសបទចម្រៀងនោះគឺជាបទចម្រៀង Original Song ចានេះគឺជារឿងរ៉ាវតាក់ទងជាមួយនឹងតារាសម្ដែងស្រីចាប្អូនស្រីនីតុយអង្គនិមលចាដែលមួយរយៈនេះគឺឃើញថាអង្គនិមលពិតជាមមាញឹកជាមួយនឹងសិល្បៈខ្លាំងមែនទែនចាដែលឃើញថាចាក្រោយពីកាត់សក់ខ្លីអង្គនិមលគាត់បាននិយាយថាគេគាត់កាន់តែមានហុងស៊ុយល្អថែមទៀតចាពីព្រោះការងារគឺកាន់តែមានច្រើនចាការងារគឺកាន់តែមានច្រើនជាងមុនចាហើយចំណែកឯចាវិស័យផ្នែកច្រៀងវិញចាគឺអង្គនិមលបញ្ជាក់ថាគាត់ចិត្តមានចេញបទចម្រៀងផ្ទាល់ខ្លួនហើយគឺបទ Original Song ចាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយគ្រប់គ្រងគាត់ទាំងអស់គ្នាអរគុណនាងខ្ញុំសូមបញ្ចប់ព័ត៌មានតកតងជាមួយនឹងអង្គនិមលតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់នេះខ្ញុំសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយអរគុណជម្រាបលាជួបគ្នានៅពេលក្រោយ